ខ្ញុំអភិវនិជនរួមជាតិកម្ពុជាគាំទ្រគម្រោងព្រែកជីកហ្វូណតដែលជោគគោរពនឹងជំរាបសួរលោកលោកស្រីប្រិមត្តទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីនៅថ្ងៃទី5ខែសីហាឆ្នាំ2024នេះគឺជាថ្ងៃនៃមហាព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រថ្មីមួយទៀតនៃការប្រារព្ធនៅថ្ងៃបើកការដ្ឋានព្រះជិតហ្វូណនដាជូក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងនេះជាការអបអរសាទរនៃការបើកការដ្ឋានព្រះជិតហ្វូណនដាជូគ្រប់បណ្ដាក្រសួងស្ថាប័នទាំងថ្នាក់ក្រោមជាតិនិងថ្នាក់ជាតិក៏ដូចជាសាលារៀនបណ្ដាវត្តអារាមវិហារសាសនាផ្សេងផ្សេងបានចូលរួមនៅក្នុងការអបអរសាទរដោយការវេកងទូងស្គរក៏ដូចជាការប្រើគ្រប់មធ្យោបាយដើម្បីបន្លឺនៃសម្លេងអបអរសាទរព្រមគ្នានៃការបើកការដ្ឋានព្រះជិតហ្វូណនដាជូនេះទស្សនិកជនជាទីមេត្រីនៅទីតាំងដែលក្រុមការងារកំពុងតែស្ថិតនៅទីផងដែរគឺជាទីតាំងក្រសួងធម្មការនិងសាសនាដែលដឹកនាំដោយឯកឧត្តមចៃបូរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាព្រមទាំងមន្ត្រីរាជការរបស់ក្រសួងធម្មការនិងសាសនាទាំងអស់បានកំពុងតែត្រៀមនៅក្នុងការវាយកងទូងស្គរដើម្បីបន្លឺសំឡេងជាការអបអរសាទរមួយនៅក្នុងការបើកការដ្ឋានក៏ដូចជាថ្ងៃជាប្រវត្តិសាស្ត្រនៃការបើកការដ្ឋានព្រះជិតហ្វូណនដាជូទស្សនិកជនជាទីគោរពនិងជាទីមេត្រីការរៀបចំនៃការវាយកងទូងស្គរនេះគឺដើម្បីអបអរសាទរនៅព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនៃការបើកការដ្ឋានព្រះជិតហ្វូណនដាជូនៅថ្ងៃទី5ខែសីហាឆ្នាំ2024នេះដែលជាគំនិតផ្ដួចផ្ដើមប្រកបដោយចក្ខុវិស័យដ៏វែងឆ្ងាយនិងការគិតគូរប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអគ្គមគ្គទេសឆ្នាំរបស់កម្ពុជាដែលបានផ្ដួចផ្ដើមគម្រោងព្រះជិតហ្វូណនដើម្បីតបជួបការដឹកជញ្ជូនតាមផ្លូវទឹកដែលជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាកាន់តែរីកចម្រើនពីទន្លេទៅកាន់សមុទ្រដែលមានប្រវែងរហូតដល់180គីឡូម៉ែត្រនិងបន្តដឹកនាំដ៏ឆ្លៀសវៃរបស់សម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបដិញ្ញាចិត្តយ៉ាងមុះមុតដើម្បីជំរុញការអនុវត្តគម្រោងព្រះជិតហ្វូណនដាជូនេះឲ្យបានជោគជ័យសម្រាប់ឧត្តមប្រយោជន៍ជូនប្រទេសនិងប្រជាជនកម្ពុជាជ័យយោព្រះរាជាណាចក្រកម្ពុជាជ័យយោសម្ដេចតេជោហ៊ុនសែនជ័យយោសន្តិភាពនិងការអភិវឌ្ឍន៍ជ័យយោសម្ដេចមហាបវរអធិបតីទីតការទី7នៃរាជរដ្ឋាភិបាលនៃរដ្ឋសភាyou
ទស្សនិកជនជាទីគោរពនិងជាទីមេត្រីតតិភិបនៃការវាយកងទុងស្គរអបអសាទរនៃការបើកការដ្ឋានប្រជាជននន់នៅក្នុងបរិវេណក្រសួងធម្មការនិងសាសនានៅពេលនេះត្រូវបានបញ្ចប់គណៈនេះផងដែរនឹងខ្ញុំព្រមទាំងក្រុមការងាររាយការណ៍ពីក្រសួងធម្មការនិងសាសនាសូមអរគុណសូមគោរពលា